ជំរាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាក្នុងវីដេអូឃ្លីនដែរខ្ញុំចង់បញ្យល់មួយទាក់ទងទៅនឹងទម្លាប់ពីព្រោះទម្លាប់វាជាបុព្វហេតុជាឫសគល់នៃការកំណត់វាសនារបស់យើងដែរព្រោះទម្លាប់ហ្នឹងឯងដែលនាំឲ្យមានមនុស្សមានមនុស្សក្រទម្លាប់ហ្នឹងដែលធ្វើឲ្យអ្នកប្រកែអ្នកខ្សោយទម្លាប់ហ្នឹងឯងដែលធ្វើឲ្យមនុស្សហៅថាជោគជ័យនិងបរាជ័យអញ្ចឹងទម្លាប់ហ្នឹងវាពិបាកក្នុងការកែប្រែមនុស្សមួយចំនួនសុខចិត្តចុះចាញ់នឹងទម្លាប់ហ្នឹងឧទាហរណ៍នឹងវាខាត់ឡើងដោយសារអីគេគឺខាត់ឡើងដោយសារតែសកម្មភាពដែលយើងធ្វើដល់ដែរតបែកទម្លាប់ខ្លាំងជាងអង្គចង់ចាំឆ្ងាយនិយាយគម្រោងខ្លាំងជាងអីក្នុងខ្លួនយើងទាំងអស់ហ្នឹងព្រោះទម្លាប់នោះវាគ្រប់គ្រងលើយើងហ្មងចង់និយាយគេធ្លាប់ធ្វើ research ធ្វើការពិសោធន៍មើលណាមនុស្សចាស់ម្នាក់ដែលគាត់បាត់បង់ការចង់ចាំប៉ុន្តែគាត់នឹងធ្វើកិច្ចការទៅតាមទម្លាប់ដែលគាត់ធ្លាប់ធ្វើពេលយើងភ្លេចខ្លួនយើងនឹងធ្វើការទៅតាមទម្លាប់ដែលយើងធ្លាប់ធ្វើឧទាហរណ៍អ្នកនឹងធ្លាប់ជិះជីកង់ឬជិះម៉ូតូជីអូម៉ាថាថតរោជីទៅរៀនហងៃតែពេលថ្ងៃមួយថ្ងៃនេះឈប់ពេលប៉ុនយើងភ្លេចខ្លួនយើងទៅលើបណ្ដាអារម្មណ៍ដល់ហ្នឹងយើងជិះទៅសាលាហ្នឹងដែរអូម៉ាផ្លូវនឹងយើងជិះម្ដងបាត់ទៅនឹងហងៃតែពេលយើងភ្លេចខ្លួនយើងត្រូវទៅនោះហើយប៉ុនម្ដងកន្លែងនេះយើងបោះវែងកន្លែងទៀតដូចស្អាតគេដូចស្អាតតែទម្លាប់ទម្លាប់អាទម្លាប់គឺទាញអញ្ចឹងហើយទីជួយបងប្អូនបងប្អូនមួយចំនួននៃគាត់ទម្លាប់បើកទូរស័ព្ទចុច Facebook ជួយខាត់បើកទូរស័ព្ទផងខលឯងប៉ុន្តែសោះជាទម្លាប់ចុច Facebook គាត់បើកទូរស័ព្ទប៉ិចដៃនេះអូតូចុច Facebook មកដោយសារយើងអត់បានគ្រប់គ្រងវាតាមទម្លាប់គឺមានឥទ្ធិពលខ្លាំងមែនតើអញ្ចឹងទម្លាប់ហ្នឹងគឺប្រាកដខ្លាំងណាស់ដូរឬយើងនិយាយថាខ្ញុំអត់ទម្លាប់អានសភើអញ្ចឹងមានអារម្មណ៍តឹងតែងក្នុងការអានមែនតើធ្វើមិនទម្លាប់យើងមិនអាចលុបមួយម៉ាត់ទេប៉ុន្តែយើងអាចជំនួសដោយទម្លាប់ថ្មីបាទហ្នឹងយើងអាចជំនួសដោយទម្លាប់ថ្មីហ្នឹងតាមយល់ថាសិភើមួយក្បាលដែលមានចំណងធ្វើ The Power of Habit អញ្ចឹងបើសិនជាបងប្អូនអាចអានសិភើហ្នឹងហើយយកវាមកអនុវត្តខ្ញុំជឿថាបងប្អូននឹងសប្បាយចិត្តឡើងវិញច្រើនហើយអាចកែប្រែទម្លាប់ខ្លួនឯងបានហេតុអ្វីពីព្រោះនៅពេលដែលយើងអានទៅយើងមានអារម្មណ៍ថាយើងអាចធ្វើបានជាសិភើហ្នឹងគាត់ជា motivate មែនទេជំរុញទឹកចិត្តយើងឲ្យយើងធ្វើជាពីជួយយើងបានច្រើនយើងដឹងថាយើងថាយើងគូកែប្រែតម្រប់យើងយ៉ាងដូចនេះយើងសិក្សាថាខ្ជូខ្ជូបុព្វហេតុដែលនាំឲ្យយើងធ្វើតម្រប់នោះគឺអីគេយើងហៅវាឃើញហើយយើងធ្វើការផ្លាស់ប្ដូរវាតម្រប់នឹងវាមានលទ្ធផលខ្លាំងណាស់ subset ទៅក្នុងរឿងស្នេហាក៏តេតទៅនឹងតម្រប់ដែរមិនបានថាតម្រប់ពីព្រោះតែណាតែយើងប្ដូរដៃគូមានន័យថាយើងឆ្លងណាម្នាក់ធ្លាប់តេតតគ្នាអញ្ចឹងពេលយើងជ្រុះគ្នាបាយគ្នាយើងមានអារម្មណ៍ឈឺចាប់ដូចស្អីយើងផ្លាស់ប្ដូរតម្រប់មិនបាក់ឡោះដោយតម្រប់មិនថាតម្រប់នោះផងយើងធ្លាប់តែនិយាយគ្នាដល់ម៉ោងនោះអត់មានមនុស្សមកនិយាយមួយយើងយើងមានអារម្មណ៍មួយទីសោកសៅក្នុងខ្លួនណាតម្រប់នោះទំនាក់ធ្លាប់យើងគេថែសារយើងដល់តម្រប់ដល់ពេលដល់ម៉ោងនោះអត់មានណាគេមកយកចិត្តដាក់មួយយើងមានអារម្មណ៍សោកសៅយើងពិបាកចិត្តហ៎អញ្ចឹងទោះថាហេតុអីបានដៃគូថាបាច់បាក់អត់ដីសារដៃគូដែលអត់មានបញ្ហាគឺដោយសារតែពេលគេបាច់គេមានដៃគូថ្មីចូលមកជំនួសinsert របស់ថ្មីចូលអញ្ចឹងយកអារបស់ថ្មីជំនួសឲ្យរបស់ចាស់គេអាចដំណើរការបានតិចក៏ប្រហែលចិត្តទេហើយចំពោះអ្នកដែលបែកហើយអត់មានដៃគូតិចគេជាប្រហែលចិត្តដោយសារតែគាត់មានទម្លាប់អញ្ចឹងគឺទៅដល់ពេលអញ្ចឹងគាត់អត់មានអាហ្នឹងមកមានអារម្មណ៍ប្រហែលចិត្តឧទាហរណ៍ដូចមានជុបរិយាស្នេហាឬជាការញៀនអញ្ចឹងនិយាយទៅស្រឡាញ់អាស្រឡាញ់គ្នា fall in love ហ្នឹងដូចជាការញៀនអញ្ចឹងដូចយើងមកគ្រប់ម៉ោងដល់ម៉ោងជួបអញ្ចឹងឲ្យតែយើងដល់ម៉ោងយើងមិនចង់ជួបប្រៃដល់ពេលអត់មានប្រៃជួបយើងមានអារម្មណ៍ជួបមាត់ដូចពិបាកនៅក្នុងខ្លួនហ៊ូសួរថាម៉េចដើម្បីបាត់ជួបមាត់ប៉ុន្តែបើសិនដូចគ្នាដែរម៉ោងហ្នឹងបើសិនយើងរវល់ focus ទៅលើរឿងផ្សេងបានន័យថាយើងផ្ដោតអារម្មណ៍ទៅលើរឿងផ្សេងឧបមាថាយើងអាចលេងបាល់ទាត់ពេលអាម៉ោងយើងកំពុងញៀនយើងលេងបាល់ទាត់ពេលគាត់ធ្វើយើងព្រួយដែរឬក៏យើងនិយាយគ្នាលេងអីជាមួយមនុស្ស
មិត្តភក្តិដែលយើងចូលចិត្តអាហ្នឹងក៏ធ្វើឲ្យយើងបាត់ដែរដោយសារយើង insert របស់ថ្មីចូលមកឬក៏យើងញ៉ាំរបស់ស្អីដែលរសជាតិស្តៀងនឹងបរិយាចឹងណាយើងក៏ធ្វើឲ្យយើងប្រាប់ទៅដែរចឹងអញ្ចឹងវាមានបបផាត់មួយដែលនាំឲ្យយើងធ្វើទម្លាប់អញ្ចឹងបើយើងចង់ផ្លាស់ប្ដូរទម្លាប់ហ្នឹងគឺយើងត្រូវហោមូលហេតុឲ្យនាំឲ្យយើងធ្វើអាទម្លាប់ហ្នឹងបន្តមកយើងដាក់ធាតថ្មីធាតថ្មីបានន័យថាចូលរបស់ថ្មីចូលទៅជំនួសសកម្មភាពចង់និយាយថានាំឲ្យយើងចង់វិញយើងដាក់សកម្មភាពយើងឧទាហរណ៍យើងនឹងយូរម៉ោងហេវអញ្ចឹងយើងហេវយើងនឹងថាញ៉ាំបាយនាំឲ្យធាត់អញ្ចឹងណាអញ្ចឹងយើងហេតុម៉ោងទម្លាប់យើងឃ្លានអញ្ចឹងយើងដាក់អីផ្សេងដែលញ៉ាំទៅជំនួសបាយបានប៉ុន្តែធ្វើឲ្យយើងអត់ធាត់ឧបមាថាយើងគិតថាផ្លែឈើញ៉ាំទៅអត់ធាត់អញ្ចឹងដល់ម៉ោងនេះយើងញ៉ាំផ្លែគឺឆ្អែតដូចបាយហើយឃើញទេអញ្ចឹងយើងញ៉ាំទៅយើងមានអារម្មណ៍ឆ្អែតយើងលែងឃ្លានពេលហ្នឹងគឺរួចគឺទម្លាប់គឺរបៀបអញ្ចឹងដូចអ្នកត្រូវតម្រប់អីត្រូវលេងហ្គេមអញ្ចឹងអញ្ចឹងដល់ពេលដល់ម៉ោងគឺចង់លេងហ្គេមនៅអត់ស្អុយយើងគឺត្រូវសួរថាហាត់តើស្អីយើងបបប្រហែលអីយើងនាំមកយើងចង់លេងហ្គេមគឺដោយសារតែយើង stress យើងចង់ release វាចេញមកខាង release វាចេញចង់និយាយថាដកវាចេញមកខាងអញ្ចឹងដើម្បី release stress យើងអាចធ្វើសកម្មភាពផ្សេងក្រៅពីលេងហ្គេមឧទាហរណ៍ដូចជានិយាយភាសាមួយមិត្តភក្តិអញ្ចឹងទៅឬក៏ធ្វើកិច្ចការណាផ្សេងដែលធ្វើឲ្យយើងសប្បាយចិត្តអញ្ចឹងពេលហ្នឹងយើងនឹងចង់និយាយថាយកហ្គេមជំនួសដោយកិច្ចការផ្សេងយើងនឹងបានប្រព័ន្ធថ្មីព្រោះចំពោះបងប្អូនដែលគិតថាចង់យល់ច្បាស់ពីតម្រប់ខ្ញុំណែនាំសិភើបាទឈ្មោះថា The Power of Habit សិភើនឹងល្បីល្បាញខ្លាំងនៅក្នុងពិភពលោកមានអ្នកអានច្រើននេះអញ្ចឹងបងប្អូនអាចរកមើលបានសិភើហ្នឹងបាទអញ្ចឹងណាអាចរកមើលទិញមើលទៅយកទៅអានតែសិភើហ្នឹងមានប្រហែលជាខ្ទង់ជិតប្រហែលខ្ទង់300ពណ៌ហីមកទៅបាទប៉ុន្តែគាត់នៅពេលអង់គ្លេសនឹងបានតែជាព្យាយាមក្នុងការអានគាត់ចាំមកថាបើយើងមិនព្យាយាមពីឥឡូវទេថ្ងៃណាយើងចាប់ផ្ដើមពួកអ្វីវិញវាត្រូវការពេលអញ្ចឹងព្យាយាមចាប់ផ្ដើមយើងបរិងខ្លួនយើងផងយើងអានសៀវភៅយើងចេះផ្សំលេងផងអញ្ចឹងខ្ញុំឲ្យយោបល់មួយអានសៀវភៅផ្សំលេងចំណេះច្រើនទី1យើងបរិងចំណេះដឹងភាសាអង់គ្លេសអញ្ចឹងធ្វើឲ្យយើងចេះភាសាអង់គ្លេសកាន់តែច្រើនជាងមុនទី2ចំណេះដឹងទូទៅមានន័យថាដូចជាអានធ្វើ The Power Habit យើងមិនត្រឹមតែប្រឹងបកើនភាសាអង់គ្លេសយើងទេយើងបកើនចំណេះដឹងទូទៅទៅ General Knowledge នឹងយើងបកើនមកដូចជា Soft Skill នឹងយើងកើនមកយើងយល់យើងដឹងរបៀបគិតទីណាអញ្ចឹងយើងធ្វើឲ្យគឺអត់សូវខុសហើយហើយបញ្ហាណាដែលកើតឡើងជាមួយយើងគឺយើងតែងតែមានដំណោះស្រាយពួកអីយើងដឹងតែធ្វើម៉េចអាចំណេះនឹងទូទៅក្នុងខ្លួនយើងច្រើនអញ្ចឹងយើងបកើនទម្លាប់នៃការអានយើងដូចខ្ញុំនិយាយយើងមិនបាច់ស្ដាយរយប្រហែល10 20ដុល្លារអត់ស្ដាយពួកយើងសាក់មើលយើងចំណាយលុយដល់4 5ដុល្លារទិញទូរស័ព្ទយើងទៅស្ដាយអាទូរស័ព្ទនឹងទៅជួយយើងចេះហ្នឹងអុយសុភ័យដែលប្រកាន់ចំណេះដឹងជួយខ្លួនយើងផ្លាស់ដូរអត្តចរិតផ្លាស់ដូរទំនាប់យើងបានវាល្អចំពោះយើងមែនទែនយើងសាក់អាន The Power Habit ហ្នឹងឲ្យបាន3 4ដងរហូតតទៅជួយមើលអញ្ចឹងយើងហូចព្យាយាមមកផ្លាយវានឹងយើងអាចកែប្រែទំនាប់បានជាក់ស្ដែងខ្ញុំធ្លាប់សាក់មើលវាអាចទទួលផលបានមែនអូម៉ាដូចយើងមកថាចង់ហាត់កីឡាជាងខ្ញុំធ្លាប់ហាត់កីឡាកាលពីខ្ញុំនៅជប៉ុនខ្ញុំខ្ជិលអញ្ចឹងខ្ញុំឲ្យអនុវត្តតាម The Power Habit ហ្នឹងនិយាយប្រាប់ថាប្រកាសខ្ជិលបើនេះថាប្រកាសឲ្យយើងមកចង់សិនទិញបញ្ចេញកីឡាថ្មីទិញឲ្យកីឡាថ្មីយកដាក់ក្បែរខ្លួនម្លឹងហ្នឹងបើយើងក៏កលេចបាច់ទិញបញ្ចេញកីឡាឃើញអីមកព្រោះនឹងមួយទៀតយើងចង់បានរូបរាងវាមិនជាព្រិនរូបនឹងដាក់មើលមកយើងមើលទៅគឺមួយស្មើយើងអញ្ចឹងយើងចាប់ខំហាត់ឲ្យសួរក្លោអញ្ចឹងពេលប្រឡំឡើងយើងឃើញយើងពាក់បើជើងរត់ប្រយមអាហ្នឹងអាហ្នឹងគឺចឹងអាហ្នឹងខ្ញុំនិយាយនិយាយប៉ុន្តែសុភ័ក្រគឺនឹងពន្យល់លម្អិតអញ្ចឹងបើសិនជាបងប្អូនអានបងប្អូននឹងអាចយល់លម្អិតហើយកែប្រែខ្លួនឯងចង់ខ្លាយសិស្សកែគ្រប់ប្រព័ន្ធវិញ
ចង់ខ្លាចជាអ្នកខ្លាំងហ្នឹងអីទៅគាត់ទៅប្រាប់វិញមិនគឺពេលហ្នឹងគឺយកវាតាមគាត់នឹងគាត់ជាជោគជ័យចំពោះខ្លួនឯងបាទខ្ញុំសូមបញ្ចប់វីដេអូគ្រិចត្រឹមហ្នឹងហើយបើសិនជាបងប្អូនគឺថាមានប្រយោជន៍អាហ្នឹងអាចចែកលេខត្រង់មកថែយើងដើម្បីជាការក្រើនរំលឹកបាទសូមអរគុណសូមជម្រាបលា